ព្រឹកថ្ងៃទី28ខែឧសភាឆ្នាំ2022ឯកឧត្តមជាសុផារ៉ាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់បានជួបប្រជុំជាមួយឯកឧត្តមសុយសែមប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តពោធិ៍សាត់ឯកឧត្តមកែរតនៈប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានស្រុកក្រកនៅស្រុកកណ្ដៀងឯកឧត្តមជាតៃអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់អភិបាលរងខេត្តមេបញ្ជាការកងកម្លាំងប្រដាប់អាវុធមន្ត្រីជំនាញអភិបាលស្រុកក្រកស្រុកកណ្ដៀងនិងស្រុកអាការដើម្បីប្រមូលព័ត៌មានជុំវិញដីតំបន់3ក្នុងភូមិសាខេតពោធិ៍សាត់បន្ទាប់ពីអនុវត្តបទបញ្ជាដំណុតស្រួចរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាថ្មីថ្មីនេះរដ្ឋបាលខេតពោធិ៍សាត់តាមរយៈឯកឧត្តមសុយសែមនិងឯកឧត្តមកែរតនៈបានសំណើទៅឯកឧត្តមឧបនាយករដ្ឋមន្ត្រីជាសុផារ៉ាសូមគោលការណ៍កាត់ជ្រៀតដីចេញពីតំបន់3ជូនប្រជាពលរដ្ឋបានប្រើប្រាស់អាស្រ័យផលបន្តដែលពួកគាត់រស់នៅអាស្រ័យផលមុនឆ្នាំ2012ដីតំបន់3ក្នុងភូមិសាស្ត្រខេត្តពោធិ៍សាត់ប៉ះពាល់សរុបមានចំនួន5068ហិកតា1569ក្បាលដីស្មើនឹង1519គ្រួសារស្នើសុំកាត់ជ្រៀត344ហិកតា77 1399ក្បាលដីស្មើនឹង1658គ្រួសារក្នុងនោះស្រុកក្រក1122ហិកតា45 338ក្បាលដីស្មើនឹង706គ្រួសារស្រុកកណ្ដៀង1169ហិកតា72 594ក្បាលដីស្មើនឹង585គ្រួសារស្រុកបាកាន1156ហិកតា367ក្បាលដីស្មើនឹង367គ្រួសារឯកឧត្តមជាសុផារ៉ាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់បានកោតសរសើរក្រុមការងារថ្នាក់ជាតិក្នុងខេត្តពោធិ៍សាត់ដែលជាគំរូមួយទទួលស្គាល់ថាស្អិតរមួតជាមួយប្រជាពលរដ្ឋស្របទៅតាមការដឹកនាំនិងការចង់បានរបស់រាជរដ្ឋាភិបាលឯកឧត្តមឧបនាយករដ្ឋមន្ត្រីសូមឲ្យក្រុមការងារនិងអាជ្ញាធរគ្រប់លំដាប់ថ្នាក់ថែរក្សាដីដែលយើងបានដកហូតហើយនោះឲ្យនៅគត់មាត់កុំឲ្យមានប្រការផ្សេងៗមកជ្រៀតជ្រែកនាំឲ្យបាត់គុណសម្បត្តិដែលយើងបានខិតខំប្រឹងប្រែងធ្វើការដោយលំបាកកន្លងមកនេះ